ាសូមងាកមកជម្រាបពីព័ត៌មានអន្តរជាតិវិញចិននឹងចាត់វិធានការតាមការចាំបាច់ប្រសិនបើអាមេរិកពិតជាដាក់គំនាបលើវិស័យសេដ្ឋកិច្ចរបស់ចិននេះបើតាមការលើកឡើងរបស់មន្ត្រីចិននៅថ្ងៃអាទិត្យនេះខណៈដែលលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានប្រកាសជាថ្មីពីគម្រោងយកពន្ធអាករលើការនាំចូលដែកថែបនិងអាលុយមីញ៉ូមរបស់ចិនកាលពីថ្ងៃសុក្រអ្នកនាំពាក្យសមាជិកប្រជាជនចិនលូសានយីស៊ូបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មានក្រោយបញ្ចប់កិច្ចប្រជុំសភាប្រចាំឆ្នាំថាចិនមិនចង់មានសង្គ្រាមពាណិជ្ជកម្មជាមួយអាមេរិកនោះទេប៉ុន្តែប្រសិនបើអាមេរិកបញ្ចេញសកម្មភាពដែលបង្កការឈឺចាប់ដល់ផលប្រយោជន៍ចិននោះចិនក៏មិនអង្គុយស្ងៀមដែរហើយត្រូវតែចាត់វិធានការចាំបាច់ណាមួយភ្លាមៗគួររំលឹកជូនថាកាលពីថ្ងៃសុក្រលោកត្រាំបាននិយាយញាក់ស្មាគម្រាមថាសង្គ្រាមពាណិជ្ជកម្មល្អតើហើយងាយស្រួលឈ្នះទៀតរដ្ឋបាលលោកត្រាំមានគម្រោងយកពន្ធនាំចូលដែកថែបរបស់ចិន 25% និងពន្ធលើផលិតផលអាលុយមីញ៉ូម 10%តាក់ទងនឹងឧបទ្វីបកូរ៉េប្រធានផ្នែកចារកិច្ចកូរ៉េខាងត្បូងនឹងទៅបំពេញទស្សនកិច្ចនៅប្រទេសកូរ៉េខាងជើងក្នុងនាមជាប្រិសិទ្ធពិសេសតំណាងឲ្យប្រធានាធិបតីលោកមុនចៃអ៊ីននេះបើតាមទីភ្នាក់ងារព័ត៌មានយន្តហាប់ដែលបានឲ្យដឹងនៅថ្ងៃអាទិត្យនេះលោកស៊ូហុនប្រធានទីភ្នាក់ងារចារកិច្ចជាតិកូរ៉េខាងត្បូងនឹងដឹកនាំគណៈប្រតិភូដែលមានមន្ត្រីកូរ៉េខាងត្បូងប្រមាណជា5ទៅ6នាក់ហើយក្នុងនោះក៏មានការរួមដំណើរពីទីប្រឹក្សាសន្តិសុខជាតិជាន់ខ្ពស់របស់លោកមុនគឺលោកយុនអ៊ូយុងគូជម្រាបជូនថាបងប្អូនកូរ៉េទាំងពីរបានបង្ហាញទំនាក់ទំនងនឹងការចង់ត្រូវចរចាត្រូវរើគ្នាវិញចាប់តាំងពីការបើកព្រឹត្តិការណ៍កីឡាអូឡាំពិករដូវរងានៅទីក្រុងភ្យុងឆាងទឹកដីកូរ៉េខាងត្បូងរូបភាពនៃដំណើរទស្សនកិច្ចរបស់បងស្រីលោកគីមចុងអ៊ុននិងការថ្លែងសារកោតសរសើររបស់កូរ៉េខាងជើងទៅកាន់រដ្ឋាភិបាលកូរ៉េខាងត្បូងគឺជារឿងដែលធ្វើឲ្យពិភពលោកអាចមានសង្ឃឹមថាបងប្អូនកូរ៉េទាំងពីរកំពុងមានដំណើរទៅរកការបញ្ចប់សង្គ្រាមជាមួយគ្នាតាមរយៈអ្នកណែនាំរបស់ទីបញ្ជាការដ្ឋានកងទ័ពអ៊ីរ៉ង់នៅថ្ងៃសៅរ៍ម្សិលមិញបានបញ្ជាក់ថាការចរចាដែលទាមទារឲ្យអ៊ីរ៉ង់លះបង់ចោលកម្មវិធីផលិតមីស៊ីលអាចធ្វើទៅបានដរាបណាក្រុមប្រទេសលោកខាងលិចសុខចិត្តយល់ព្រមបំផ្លាញចោលមីស៊ីលនិងអាវុធនុយក្លេអ៊ែររបស់ខ្លួនជាមុនសិនការដាក់លក្ខខណ្ឌរបស់អ៊ីរ៉ង់ធ្វើឡើងនៅតែមុនថ្ងៃទស្សនកិច្ចរបស់លោកប្រមុខការបរទេសបារាំងលោកសាំងអ៊ីវ៉េលតយ៉ងទៅប្រទេសអ៊ីរ៉ង់ដែលនឹងត្រូវធ្វើឡើងនៅថ្ងៃច័ន្ទដើមសប្តាហ៍ក្រោយជាមភាជួនព័ត៌មាននៅពីថ្ងៃមុនប្រមុខការបរទេសបារាំងដាក់ជើងជាន់ដីអ៊ីរ៉ង់ទីប្រឹក្សាការបរទេសរបស់ប្រមុខដឹកនាំសាសនាអ៊ីរ៉ង់បានបញ្ចេញសារព្រមានរួចជាស្រេចនៅថ្ងៃសៅរ៍ម្សិលមិញលោកអាលីអាក់បាវេឡាយ៉ាទីដែលត្រូវជួបពិភាក្សាជាមួយនឹងរដ្ឋមន្ត្រីការបរទេសបារាំងនៅថ្ងៃច័ន្ទបានរិះគន់ជំហររបស់ប្រមុខការបរទេសបារាំងលោកយ៉ាងអ៊ីវលឺដ្រីយ៉ង់ដែលកាលពីខែមករាកន្លងទៅធ្លាប់បាននិយាយថាដើម្បីអាចត្រឡប់ចូលទៅក្នុងគ្រួសារជាតិឡើងវិញអ៊ីរ៉ង់ត្រូវតែពិចារណាឡើងវិញពីកម្មវិធីផលិតមីស៊ីលហើយនឹងទង្វើលូកដៃរបស់ខ្លួនទៅក្នុងសង្គ្រាមនៅតំបន់ដាមបូពីសម្រាប់មន្ត្រីជាន់ខ្ពស់អ៊ីរ៉ង់កម្មវិធីមីស៊ីលរបស់អ៊ីរ៉ង់នេះមិនមែនជាកង្វល់ជារឿងដែលប្រទេសដទៃដូចជាបារាំងត្រូវមកនិយាយដាស់តឿនថាត្រូវមានមីស៊ីលប្រភេទណានោះទេតើអ៊ីរ៉ង់មានដែលនិយាយប្រាប់បារាំងថាត្រូវមានសភាវុធការពារខ្លួនយ៉ាងម៉េចនោះទេទីប្រឹក្សាកិច្ចការបរទេសរបស់ប្រមុខដឹកនាំសាសនាអាលីខាមីណៃបានចោទសួរបែបចំអកយ៉ាងដូចនេះមុននឹងអំពាវនាវទៅឲ្យរដ្ឋមន្ត្រីការបរទេសបារាំងឲ្យជៀសវាងមិននិយាយសំណុំរឿងដែលតានតឹងបើសិនជាបារាំងចង់ពង្រឹងទំនាក់ទំនងល្អជាមួយនឹងអ៊ីរ៉ង់រដ្ឋបាលលោកដូណាល់ត្រាំធ្លាប់បានគម្រាមដកខ្លួនដកអាមេរិកចេញពីកិច្ចព្រមព្រៀងអន្តរជាតិនុយក្លេអ៊ែរអ៊ីរ៉ង់បើសិនជាក្រុមប្រទេសអឺរ៉ុបដែលជាប្រទេសហត្ថលេខីដូចជាបារាំងអង់គ្លេសហើយនិងអាល្លឺម៉ង់ជាដើមបារាជ័យមិនអាចបញ្ចុះបញ្ចូលឲ្យអ៊ីរ៉ង់លះបង់ចោលនូវកម្មវិធីផលិតមីស៊ីលហើយនឹងមហិច្ឆតានុយក្លេអ៊ែរយុទ្ធាលោកដូណាល់ត្រាំចង់ឲ្យគេសារើកែប្រែមាត្រាមួយចំនួននៅក្នុងកិច្ចព្រមព្រៀង
ដែលលោកវាតម្លៃថាធូររលុងហើយនឹងទុកឱកាសឲ្យអ៊ីរ៉ង់មានសមត្ថភាពផលិតអាវុធនុយក្លេអ៊ែរទៅតាមកិច្ចព្រមព្រៀងនុយក្លេអ៊ែរអាមេរិកជាមួយនឹងសហគមន៍អន្តរជាតិបានដកចេញនូវទណ្ឌកម្មសេដ្ឋកិច្ចពីអ៊ីរ៉ង់ជាថ្នូរទៅនឹងការបញ្ឈប់កម្មវិធីអភិវឌ្ឍអាវុធនុយក្លេអ៊ែររបស់អ៊ីរ៉ង់ក៏ប៉ុន្តែយ៉ាងណាក៏ដោយអាមេរិកនៅតែបន្តរក្សាទណ្ឌកម្មសេដ្ឋកិច្ចទៅលើអ៊ីរ៉ង់នៅក្នុងរឿងផលិតមីស៊ីលដែលអាមេរិកចាត់ទុកថាជាគ្រោះថ្នាក់សម្រាប់សម្ព័ន្ធមិត្តរបស់អាមេរិកដូចជាអ៊ីស្រាអែលជាដើមអ្នកនាំពាក្យរបស់ទីបញ្ជាការដ្ឋានកងទ័ពអ៊ីរ៉ង់វិញគឺលោក Masoud Jazayeri និយាយកាលពីថ្ងៃសៅរ៍ថាអាមេរិករិះគន់កម្មវិធីមីស៊ីលរបស់អ៊ីរ៉ង់នេះក៏ដោយសារតែអាមេរិកបរាជ័យចាញ់សង្គ្រាមនៅតំបន់ដាំបូព៌ាម្យ៉ាងវិញទៀតកម្មវិធីមីស៊ីលរបស់អ៊ីរ៉ង់នេះធ្វើឡើងដើម្បីការពារខ្លួនគឺមិនទុកប្រើសម្រាប់វាយប្រហារទៅលើប្រទេសដទៃនោះទេក៏ប៉ុន្តែយ៉ាងណាក៏ដោយអ៊ីរ៉ង់នឹងត្រៀមខ្លួនចរចាពីរឿងផលិតមីស៊ីលនេះបើសិនជាក្រុមប្រទេសលោកខាងលិចយល់ព្រមបំផ្លាញចោលទៅវិញនូវមីស៊ីលបាលីស្ទិកហើយនឹងគ្របបែកនុយក្លេអ៊ែររបស់ខ្លួនជាមុនសិនមហិច្ឆតាចង់កំណត់សមត្ថភាពមីស៊ីលរបស់អ៊ីរ៉ង់នេះគឺជាក្តីសុបិនដែលមិនអាចកើតឡើងនោះទេនេះគឺជាការបញ្ជាក់របស់អ្នកនាំពាក្យទីបញ្ជាការដ្ឋានអ៊ីរ៉ង់អញ្ញាធរហុងដូរ៉ាស់បាននិយាយថាគេបានចាប់ខ្លួននាយកប្រតិបត្តិក្រុមហ៊ុនធម្មពលម្នាក់ជុំវិញរឿងអាស្រូវថាបាននៅពីក្រោយខ្នងឃាតកម្មសម្រាប់សកម្មជនបរិស្ថានដ៏លេចធ្លោម្នាក់ឈ្មោះថាបឺតាកាសេរេសកាលពីឆ្នាំ2016ក្នុងសេចក្តីថ្លែងការណ៍របស់ប៉ូលីសរដ្ឋអញ្ញាកាលពីថ្ងៃសុក្របានឲ្យដឹងថាប៉ូលីសបានឃុំខ្លួននាយកប្រតិបត្តិក្រុមហ៊ុនបម្រើផ្នែកវិស្វកម្មអេឡិចត្រូនិកឈ្មោះរ៉ូបឺតូដេវីតកាស្ទីឡូមេជាដោយសង្ស័យថាសំគំនិតប្រព្រឹត្តអូក្រិតកម្មនៅពីក្រោយឃាតកម្មរបស់កាសេរេសតាមសេចក្តីថ្លែងការណ៍ដដែលសកម្មជនបរិស្ថានឈ្មោះកាសេរេសបានធ្វើយុទ្ធនាការប្រឆាំងទៅនឹងគម្រោងសាងសង់ទំនប់វារីអគ្គិសនីដែលជាគម្រោងកាន់កាប់ដោយក្រុមហ៊ុនដេសាដែលមានលោកកាស្ទីឡូជាប្រធានហើយស្របពេលនោះលោកកាសេរេសក៏ត្រូវបានគិតកោលបសម្លាប់តែម្ដងនៅថ្ងៃអាទិត្យទី4មិនិនានេះពលរដ្ឋអ៊ីតាលីប្រមាណ750លាននាក់នឹងចេញទៅបោះឆ្នោតសភាការបោះឆ្នោតនេះគឺជ្រើសរើសអ្នកតំណាងរាស្ត្រនិងសមាជិកប្រតិភូក្នុងពេលតែមួយតែម្ដងតាមការស្ទង់មតិចុងក្រោយបាននិយាយតែសម្លេងសម្រាប់បកនីមួយៗគឺគណៈបកចលនាយុវជនផ្កាយ5កំពុងតែមានសម្លេងនាំមុខគេហេញអាដាមជូនព័ត៌មានមានក្រុមគណៈបកនយោបាយនិន្នាការ3ធំធំដែលត្រូវចូលរួមប្រគួតការបោះឆ្នោតសភាអ៊ីតាលីនៅលើកនេះគឺគណៈបកចលនាយុវជនផ្កាយ5ក្រុមគណៈបកកណ្ដាលនិយមឆ្វេងដែលកាន់រដ្ឋាភិបាលបច្ចុប្បន្នហើយនិងក្រុមចលនាគណៈបកកណ្ដាលនិយមស្ដាំមាននិន្នាការអភិរក្សនិយមប្រកាន់ពូជសាសន៍គណៈបកចលនាយុវជនផ្កាយ5ដឹកនាំដោយអ្នកនយោបាយវ័យក្មេងម្នាក់អាយុ31ឆ្នាំកំពុងមានឈ្មោះបោះសម្លេងឈានមុខគេគឺប្រមាណជា 28% សម្លេងនេះបើតាមការស្ទង់មតិចុងក្រោយបំផុតបើគិតតែពីសម្លេងចំពោះគណៈបកនីមួយៗគណៈបកចលនាយុវជនផ្កាយ5មានសម្លេងច្រើនដាច់គេក៏ប៉ុន្តែ4ថ្ងៃមុនការបោះឆ្នោតមកដល់ក្រុមកណ្ដាលនិយមស្ដាំនឹងបានចូលរួបរวมគ្នាជាមួយចលនាដតីដែលសុទ្ធសឹងតែមានចលនាជ្រុលនិយមប្រកាន់ពូជសាសន៍និងចង់ដកខ្លួនពីសហភាពអឺរ៉ុបផងនោះក៏ត្រូវធ្វើឲ្យគណៈបកនេះបានកើនឡើងសម្លេងទៅដល់ 37% ច្រើនជាងគេទៅវិញនិយាយពីកម្មវិធីនយោបាយគណៈបកចលនាយុវជនផ្កាយ5មានគោលនយោបាយលើកកម្ពស់យុវជនប្រជាអំពើពុករលួយកំណត់ចំនួនប្រាក់ខែអបបរមាប្រមាណ7000ដុល្លារនិយាយរួមគណៈបកនេះមានគោលនយោបាយចំនួន20ចំណុចដើម្បីលើកកម្ពស់គុណភាពជីវិតរបស់ពលរដ្ឋអ៊ីតាលីគោលនយោបាយទាំងនេះហើយបានតែកទាញចិត្តយុវជនយ៉ាងខ្លាំងនៅក្នុងនោះមានយុវជនស្ទើរតែ1/2នឹងចេញទៅបោះឆ្នោតសូមជម្រាបដែរថានៅអ៊ីតាលីយុវជនអាយុពី18ទៅដល់25ឆ
្នាំទាំងនៅក្នុងនិងក្រៅប្រទេសមានសិទ្ធិសម្រាប់បោះឆ្នោតជ្រើសរើសអ្នកតំណាងរាស្ត្រហើយអ្នកដែលមានអាយុចាប់ពី25ឆ្នាំឡើងទៅគឺអាចបោះឆ្នោតជ្រើសរើសអ្នកតំណាងរាស្ត្រផងនិងបោះឆ្នោតជ្រើសរើសប្រធានសមាជិកផងហើយសភាទាំងពីរនឹងសម្រេចបោះឆ្នោតតែងតាំងបេក្ខជនប្រមុខរដ្ឋាភិបាលដែលចេញពីគណៈបកដែលមានសម្លេងភាគច្រើនប្រទេសអ៊ីតាលីសប្តាហ៍ថ្ងៃកំពុងតែជាប់ផងនឹងបញ្ហាយុវជនអត់ការងារធ្វើហើយយុវជនដែលចេះដឹងច្រើនមានចំណេះដឹងទូលំទូលាយរត់ចោលស្រុកទៅរស់នៅក្រៅប្រទេសប្រទេសនេះក៏កំពុងតែជួបវិបត្តិសេដ្ឋកិច្ចបំណុលបញ្ហាអំពើពុករលួយនិងវិបត្តិជនអន្តោប្រវេសន៍បញ្ហាទាំងនេះហើយដែលអ្នកដឹកនាំថ្មីត្រូវដោះស្រាយយើងសូមបញ្ជាក់ព័ត៌មានអន្តរជាតិដែលនិយាយអំពីការវាយប្រហារភេរវកម្មនៅប្រទេសប៊ូគីណាហ្វាសូមនុស្សជិត30នាក់បានស្លាប់និងរបួសប្រមាណ80នាក់ដោយសារការវាយប្រហារភេរវកម្មចំនួន2នៅប្រទេសប៊ូគីណាហ្វាសូកាលពីថ្ងៃសុក្រហេតុការណ៍ពីរនេះបានកើតឡើងក្នុងពេលព្រមគ្នាគឺមួយនៅស្ថានទូតបារាំងហើយមួយទៀតនៅទីបញ្ជាការកងទ័ពប៊ូគីណាហ្វាសូសូមស្ដាប់ហេងយ៉ូដាំជាថ្មីប្រហែលម៉ោង10ព្រឹកថ្ងៃសុក្រម្សិលមិញជនមួយក្រុមបានបំផ្ទុះឡាននិងបាញ់រះនៅទីបញ្ជាការកងទ័ពប៊ូគីណាហ្វាសូដែលធ្វើឲ្យមានការខូចខាតយ៉ាងដំដំហើយក្នុងពេលជាមួយគ្នានោះមានក្រុមខ្មាំងកំភ្លើងមួយក្រុមទៀតបានបាញ់រះនៅស្ថានទូតបារាំងតរិយាការបឋមកន្លែងបាញ់រះនៅស្ថានទូតបារាំងគ្មានមនុស្សស្លាប់ទេតែរងគ្រោះធ្ងន់ឯកន្លែងកើតហេតុនៅទីបញ្ជាការកងទ័ពដោយមានស្លាប់មនុស្សជិត30នាក់ក្នុងនោះមានទាហានប៊ូគីណាបេ8នាក់ចំណែកក្រុមខ្មាំងកំភ្លើង8នាក់ក៏ត្រូវបាញ់សម្លាប់ដែរក្រោយកើតហេតុភ្លាមៗនិងមហោតមន្ទុលនឹងពេលនេះគ្មានទាន់មានក្រុមភេរវៈជនណាចេញមុខទទួលស្គាល់ថាជាស្នាដៃរបស់ខ្លួននៅឡើយទេរដ្ឋមន្ត្រីក្រសួងសន្តិសុខប៊ូគីណាហ្វាសូបានបញ្ជាក់ថានៅពេលនេះសភាពការបានត្រឡប់មកស្ងប់ស្ងាត់វិញហើយលោកចាត់ទុកថាទង្វើនេះគឺជាអំពើភេរវកម្មដែលទំនងជាមានចេតនាប្រឆាំងចំពោះការរួបរួមគ្នាក្នុងយុទ្ធនាការប្រឆាំងភេរវកម្មជីហាតរបស់បារាំងនិងកងកម្លាំងអាហ្វ្រិកទាំង5ប្រទេសនៅបានសាហែលប្រតិកម្មភ្លាមៗប្រធានាធិបតីបារាំងអេម៉ានុអែលម៉ាក្រុងប្រមុខរដ្ឋនីជេនិងថ្នាក់ដឹកនាំប៊ូគីណាហ្វាសូជាដើមសុទ្ធតែបានបន្តប្រាជ្ញាចិត្តចូលរួមប្រឆាំងភេរវកម្មអន្តរជាតិនៅតំបន់សាហែលតទៅទៀតសូមជម្រាបជូនដែរថានៅរយៈពេលជាច្រើនឆ្នាំចុងក្រោយនេះរដ្ឋធានីអ៊ូអាហ្កាដូគូរបស់ប្រទេសប៊ូគីណាហ្វាសូបានប្រែក្លាយជាផ្ទាំងស៊ីបនៃអំពើភេរវកម្មជីហាតប្រឆាំងទៅនឹងពួកអឺរ៉ុបភេរវកម្មនៅខែសីហាឆ្នាំមុននៅហាងកាហ្វេមួយសម្លាប់មនុស្ស19នាក់តែគ្មានអ្នកចេញមុខទទួលអះអាងថាជាស្នាដៃរបស់ខ្លួនទេក៏ប៉ុន្តែនៅឆ្នាំ2016ស្លាប់30នាក់គឺពួកជីហាតបានចេញមុខទទួលស្គាល់ថាជាអំពើរបស់ខ្លួនតើនៅទូទាំងពិភពលោកក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់អ្វីខ្លះបានកើតឡើងសូមអញ្ជើញលោកអ្នកនាងស្ដាប់ការអធិប្បាយដោយសឹងភិរិយអាមេរិកបានប្រកាសថានឹងផ្លាស់ប្តូរស្ថានទូតរបស់ខ្លួនទៅក្រុងយេរូសាឡឹមនៅក្នុងខែឧសភាខាងមុខស្របពេលគ្នាជាមួយនឹងថ្ងៃបុណ្យទី70នៃការប្រកាសឯករាជ្យរបស់អ៊ីស្រាអែលប៉ាឡេស្ទីនដែលមានចំនួនជាមួយអ៊ីស្រាអែលក្នុងការដណ្ដើមយកក្រុងយេរូសាឡឹមបានហៅការប្តូរទីតាំងស្ថានទូតនេះថាជាការញុះញង់ដោយច្បាស់ក្រឡែតលោកស៊ីជីងពីងដែលកំពុងកាន់តំណែងជាប្រធាននាយកដ្ឋានចិនជាគម្រប់អាណត្តិទី2ទំនងជានឹងអាចបន្តទួលនីតិកម្ពុជានេះទៀតខុសពីប្រធាននាយកដ្ឋានមុនព្រោះបើតាមប្រភពព័ត៌មានផ្លូវការចិនចេញផ្សាយនៅថ្ងៃអាទិត្យទី25ខែកុម្ភៈបកកុម្មុយនីសចិនបានយល់ព្រមឲ្យមានការសារឬច្បាប់លុបចំនួនអាណត្តិជាប្រធាននាយកដ្ឋានដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញត្រឹមតែ2អាណត្តិចេញហើយអៀងសុកមិញរៀបការរឿងនេះឡើងវិញគណៈកម្មការមជ្ឈិមបកដ៏មានអំណាចបានស្នើឲ្យចិនលុបរ
ដ្ឋធម្មនុញ្ញត្រង់មាត្រាដែលចែងកំណត់ឲ្យប្រធានាធិបតីនិងអនុប្រធានាធិបតីនៃរបបសាធារណរដ្ឋប្រជាមានិតចិនអាចកាន់តំណែងជាប់គ្នាបានត្រឹមតែ2អាណត្តិ5ឆ្នាំលោកស៊ីជីងពីងដែលឡើងកាន់អំណាចនៅឆ្នាំ2013តាមធម្មតាបើគ្មានការកែប្រែនឹងត្រូវចាក់ចេញអំពីតួនាទីប្រធានាធិបតីនេះនៅក្នុងឆ្នាំ2023គណៈកម្មាធិការក៏ថែមទាំងបានស្នើឲ្យសភាចិនបញ្ចូលលទ្ធិរបស់លោកស៊ីជីងពីងស្ដីអំពីសង្គមនិយមទៅក្នុងរដ្ឋធម្មនុញ្ញទៀតស្ថាប័នថ្មីទទួលបន្ទុកប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយគណៈកម្មការត្រួតពិនិត្យអំពើពុករលួយក៏ត្រូវបានគណៈកម្មការមជ្ឈិមបកគុំនេះស្នើឲ្យកត់បញ្ចូលទៅក្នុងច្បាប់រដ្ឋធម្មនុញ្ញដែរនេះបើតាមប្រភពសារព័ត៌មានផ្លូវការចិនដដែលសំណើរបស់គណៈកម្មការទាំងអស់នេះនឹងត្រូវបញ្ជូនទៅឲ្យសភាចិនដែលនឹងបើកសម័យប្រជុំពេញអង្គប្រចាំឆ្នាំរយៈពេល3ថ្ងៃចាប់ពីថ្ងៃច័ន្ទទី5មិនិនាទៅសម្រាប់ក្នុងអំឡុងពេលបើកសម័យប្រចាំ5ឆ្នាំម្ដងកាលពីខែតុលាឆ្នាំ2017លោកស៊ីជីងពីងបានទទួលកិត្តិយសដល់ខ្ពង់ខ្ពស់ខ្លាចជាអិសរាជជនចិនទី2បន្ទាប់ពីបេដាបង្ការរបបកុម្មុយនីស្តចិននៅឆ្នាំ1949គឺលោកម៉ៅស៊ីតុងដែលលទ្ធិរបស់លោកត្រូវបានចារទៅក្នុងរដ្ឋធម្មនុញ្ញរបស់គណបកតាំងពីឡើងកាន់អំណាចមកលោកស៊ីជីងពីងបានប្រមូលផ្ដុំអំណាចខ្លាំងលើតែប្រធានាធិបតីម្នាក់គត់ខ្លាំងជាងប្រមុខដឹកនាំចិនមុនឆ្ងាយណាស់ពង្រឹងអំណាចតែម្នាក់ឯងបង្ហាញវត្តមានឥតឈប់នៅក្នុងប្រព័ន្ធឃោសនាពង្រឹងការបង្ក្រាបការពារអ្នកការពារលទ្ធិប្រជាធិបតេយ្យនិងអ្នកការពារសិទ្ធិមនុស្សលោកបានបើកយុទ្ធនាការប្រយុទ្ធប្រឆាំងនៅអំពើពុករលួយទម្លាក់និងដាក់ទោសថ្នាក់ដឹកនាំជាន់ខ្ពស់អស់ជាង1លាននាក់ប៉ុន្តែគ្រប់គ្នាសុទ្ធតែមើលឃើញថានេះគឺជាមធ្យោបាយបោះសម្អាតគូប្រជែងផ្ទៃក្នុងលោកនេះកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍ពិភពលោកប្រចាំសប្ដាហ៍ RFI កាត់ពីខែមករាដើមឆ្នាំ2018មកនេះប៉ូលីសបារាំងទប់ស្កាត់បានគម្រោងភេរវកម្មចំនួន2ជាការគម្រាមអវាយប្រហារទៅលើកងកម្លាំងយោធាបារាំងនិងនៅលើទីតាំងសម្ភារៈកីឡាមួយកន្លែងក្នុងប្រទេសបារាំងកាត់តាំងពីខែមករាឆ្នាំ2015វិញមនុស្ស241នាក់បានស្លាប់ដោយសារភេរវកម្មផ្សេងៗក្នុងទឹកដីបារាំងសេតាវិមានអាមេរិកបានឲ្យដឹងថាការចរចាណាមួយដែលអាចកើតឡើងរវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងជើងគឺលុះត្រាតែអាចឈានទៅរកការបញ្ចប់កម្មវិធីអភិវឌ្ឍនុយក្លេអ៊ែររបស់កូរ៉េខាងជើងការបញ្ជាក់បែបនេះរបស់អាមេរិកធ្វើឡើងបន្ទាប់ពីមន្ត្រីសំខាន់របស់កូរ៉េខាងជើងបានបំពេញទស្សនកិច្ចនៅប្រទេសកូរ៉េខាងត្បូងកាលពីថ្ងៃទី25ខែកុម្ភៈហើយបញ្ជាក់ថារដ្ឋាភិបាលកូរ៉េខាងជើងបានបើកឲ្យមានកិច្ចចរចាជាមួយសហរដ្ឋអាមេរិកប្រតិភូកូរ៉េខាងជើងដែលបានមកកូរ៉េខាងត្បូងនៅពេលបិទព្រឹត្តិការណ៍កីឡាអូឡាំពិកបានជួបលោកមូនជេអ៊ីនប្រធាននាយកប្រតិភូកូរ៉េខាងត្បូងហើយបានលើកឡើងពីគោលបំណងរបស់ខ្លួនជុំវិញការចរចាជាមួយសហរដ្ឋអាមេរិកថ្ងៃច័ន្ទទី26កុម្ភៈប្រធាននាយកប្រតិភូបារាំងបានជជែកតាមទូរស័ព្ទជាមួយប្រធាននាយកប្រតិភូទូគីគូបញ្ជាក់ថាបទឈប់បាញ់នៅសេរីដែលអង្គការសហប្រជាជាតិអនុម័តកាលពីថ្ងៃទី25ខែកុម្ភៈត្រូវបានអនុវត្តនៅតំបន់អាហ្វ្រង់ភាគខាងជើងសេរីដែរមូលហេតុគឺដោយសារតែនៅតំបន់នេះកងទ័ពទូគីកំពុងប្រតិបត្តិការកំចាត់ក្រុមគូឌីស្ថានពិភពលោកនឹងជួបកំណើនសេដ្ឋកិច្ចដល់ទៅ 3.9% នៅឆ្នាំនេះនិងឆ្នាំ2019នេះបើតាមការព្យាករណ៍របស់មូលនិធិរូបិយវត្ថុអន្តរជាតិ IMF កំណើនសេដ្ឋកិច្ចពិភពលោករងមាំប៉ុន្តែជាមួយគ្នានោះលោកស្រី Christine Lagarde នាយិការបស់មូលនិធិ IMF នៅថ្ងៃអង្គារទី27ខែកុម្ភៈបានរំលឹកផងដែរឲ្យគេប្រុងប្រយ័ត្ន RFI រដ្ឋអាជ្ញាកូរ៉េខាងត្បូងនៅថ្ងៃអង្គារទី27ខែកុម្ភៈបានទាមទារតុលាការក្រុងស៊ីអ៊ូលសម្រេចដាក់ទោសលើលោកស្រីប៉ាក់ឃុនហេអតីតប្រធាននាយកប្រតិភូកូរ៉េខាងត្បូងឲ្យជាប់ពន្ធនាគាររយៈពេល30ឆ្នាំ
ត្រូវសភាបោះឆ្នោតទម្លាក់ពីតំណែងប្រធាននាយរដ្ឋមន្ត្រីនៅខែធ្នូឆ្នាំ2016លោកស្រីប៉ាគុនហេត្រូវបានចោទប្រកាន់ពីបទរំលោភអំណាចប្រព្រឹត្តអំពើពុករលួយជាមួយដៃគូផ្សំគំនិតរបស់ខ្លួនគឺឆយសុនសៀវដែលទើបត្រូវបានតុលាការផ្តន្ទាទោសឲ្យជាប់ពន្ធនាគារ20ឆ្នាំកាលពីពេលថ្មីៗនេះបាត់ឈប់បាញ់ដែលចូលជាធរមាននៅព្រឹកថ្ងៃអង្គារទី27កុម្ភៈនៅតំបន់គូតាមិនត្រូវបានគោរពតាមឲ្យចប់ចុងចប់ដើម5ម៉ោងដោយពាក្យបញ្ជារបស់ប្រធាននាយដ្ឋបតីរុស្ស៊ីទេស្ងាត់មិនបានពី3ម៉ោងផងជំនួយមនុស្សធម៌មិនទាន់ចាប់ដើមផងសំឡេងស្នូលទម្លាក់គ្រាប់បាយនិងការបាញ់ផ្លោងគ្រាប់រកាតបានលាន់ឡើងជាថ្មីរដ្ឋបាលអាមេរិករបស់លោក Donald Trump មានគម្រោងចុះកិច្ចព្រមព្រៀងនុយក្លេអ៊ែរស៊ីវិលជាមួយនឹងប្រទេសអារ៉ាប៊ីសាអូឌីតនាពេលឆាប់ឆាប់ខាងមុខប៉ុន្តែគម្រោងកិច្ចព្រមព្រៀងនេះបង្កការព្រួយបារម្ភយ៉ាងខ្លាំងសម្រាប់សមាជិកសភាអាមេរិកព្រោះគេខ្លាចមានការរីកសាយអាវុធនុយក្លេអ៊ែរអ៊ីងសុកមិញជូនព័ត៌មាននេះឡើងវិញអារ៉ាប៊ីសាអូឌីតត្រូវបង្ហើបបង្ហាញឈ្មោះក្រុមហ៊ុនអ្នកទទួលផលិតម៉ាស៊ីនប្រតិកម2គ្រឿងដំបូងនៅក្នុងចំណោមម៉ាស៊ីនប្រតិកម​ចំនួន16គ្រឿងនៃកម្មវិធីនុយក្លេអ៊ែរដែលក្រុងរីយ៉ាដកំពុងតែចរចាជាមួយនឹងរដ្ឋបាលអាមេរិកដើម្បីបានសិទ្ធិនឹងការព្រមព្រៀងរួមជប់បច្ចេកវិទ្យានុយក្លេអ៊ែរមកប្រើនៅការចរចាកាន់តែខិតទៅមុខឯក្តីព្រួយបារម្ភមានកាន់តែធំនៅក្នុងលិខិតសរសេរជូនទៅកាន់រដ្ឋមន្ត្រីការបរទេសនិងរដ្ឋមន្ត្រីក្រសួងធម្មពលសមាជិកសភារដ្ឋ Massachusetts បានគូបញ្ជាក់ថារដ្ឋបាលលោកត្រាំចាំបាច់ត្រូវតែទាមទារឲ្យអារ៉ាប៊ីសាអូឌីតទទួលយកកិច្ចព្រមព្រៀងទ្វេភាគីមិនរីកសាយពីអាវុធនុយក្លេអ៊ែរឬហៅថាកិច្ចព្រមព្រៀង123ដោយដែលអាមេរិកធ្លាប់ធ្វើជាមួយនឹងកូរ៉េខាងត្បូងឥណ្ឌានិងអេមីរ៉ាអារ៉ាប់រួមរដ្ឋកិច្ចព្រមព្រៀងនុយក្លេអ៊ែរត្រូវតែមានលក្ខខណ្ឌមួយនេះជាដាច់ខាតសមាជិកប្រសិទ្ធិអាមេរិកបានបង្ហាញសេចក្តីព្រួយបារម្ភបែបនេះក៏ព្រោះតែនៅក្នុងជំនួបចរចាលើកមុនការចរចាស្តីអំពីកិច្ចព្រមព្រៀងមិនរីកសាយពីអាវុធនុយក្លេអ៊ែរត្រូវជួបបរាជ័យដោយអារ៉ាប៊ីសាអូឌីតបដិសេធមិនបោះបង់ការចម្រើនធាតុអ៊ុរ៉ានីយ៉មឬក៏ចម្រើនចំហេះនុយក្លេអ៊ែរនៅលើទឹកដីរបស់ខ្លួនទេដែលជាវិធានមាសនៃរដ្ឋគ្រប់កិច្ចព្រមព្រៀង123ម្យ៉ាងវិញទៀតគម្រោងអភិវឌ្ឍន៍នុយក្លេអ៊ែររបស់អារ៉ាប៊ីសាអូឌីតនេះប្រព្រឹត្តទៅជួនចំពេលដែលបរិបទនយោបាយកំពុងតែឡើងតានតឹងខ្លាំងបង្កឡើងដោយកម្មវិធីនុយក្លេអ៊ែរស៊ីវិលរបស់អ៊ីរ៉ង់ដែលជាប្រទេសគូសត្រូវនឹងអារ៉ាប៊ីសាអូឌីតបើតាមសមាជិកប្រសិទ្ធិអាមេរិកដដែលអារ៉ាប៊ីសាអូឌីតហាក់បានបង្ហាញអំពីចេតនាមិនសូវល្អចំពោះកិច្ចព្រមព្រៀង123តាមរយៈសម្ដីរបស់អ្នកទទួលខុសត្រូវជាន់ខ្ពស់និងសមាជិករាជវង្សអារ៉ាប៊ីសាអូឌីតដែលប្រឡយចង់ឃើញមានកម្មវិធីនុយក្លេអ៊ែរមិនមែនគ្រាន់តែដើម្បីបានធម្មពលប្រើទេតែអាចបំរើប្រយោជន៍ភូមិសាស្ត្រនយោបាយទៀតហេតុដូច្នេះហើយបានជាសភាអាមេរិកចោទសួរនៅក្នុងលិខិតថាតើមានមូលហេតុអ្វីដែលរដ្ឋបាលអាមេរិកត្រូវចរចាថ្មីស្វែងរកកិច្ចព្រមព្រៀងសហប្រតិបត្តិការនុយក្លេអ៊ែរអាមេរិកអារ៉ាប៊ីសាអូឌីតនោះបើតាមសារព័ត៌មានអាមេរិកបុតស្នងរាជអារ៉ាប៊ីសាអូឌីតមហាម៉េតប៊ិនសាល់ម៉ាននឹងធ្វើដំណើរទៅសហរដ្ឋអាមេរិកនៅដើមខែក្រោយហើយនឹងអាចមានជំនួបជាមួយនឹងលោកត្រាំផងក៏ប៉ុន្តែគ្មានការបញ្ជាក់ព័ត៌មានទាំងសងខាងទេលោកនេះកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍ពិភពលោកប្រចាំសប្ដាហ៍ RFI វិជាស្ថានូបែលនៅទីក្រុងអូស្លូប្រទេសន័រវេសបានប្រាប់នៅថ្ងៃពុធទី28ខែកុម្ភៈពីការដាក់ពាក្យប្តឹងទាក់ទងនឹងការស្នើបេក្ខភាពប្រធានាធិបតីអាមេរិកដូណាល់ត្រាំមកប្រគល់ប្រជែងពានរង្វាន់ Nobel សន្តិភាពវិជាស្ថាន Nobel ជឿថាបេក្ខភាពលោកត្រាំដែលវិជាស្ថានបានទទួលអាចជាការខ្លៃបន្លំយើងស្ដាប់ព្រមសឿនសូលីណារាយការណ៍រឿងនេះឡើងវិញ
វិទ្យាស្ថាន Nobel Norwes លើកឡើងថាបានទទួលការស្នើបេក្ខភាពលោក Donald Trump សម្រាប់ពាន Nobel សន្តិភាពដែលវិទ្យាស្ថានគិតថាជាការក្លែងបន្លំវិទ្យាស្ថាន Nobel គិតថាអាចមានជនណាម្នាក់លួចយកអត្តសញ្ញាណដើម្បីអាចធ្វើរឿងនេះឲ្យស្របច្បាប់បានប្រធានវិទ្យាស្ថាន Nobel មិនផ្ដល់ព័ត៌មានលម្អិតរឿងនេះទេវិទ្យាស្ថាន Nobel ទុកឲ្យប៉ូលីស Norwes ធ្វើការស៊ើបអង្កេតជាទូទៅបញ្ជីឈ្មោះបេក្ខជនដែលគេស្នើឲ្យសម្រាប់ពានរង្វាន់ Nobel សន្តិភាពត្រូវរក្សាទុកជាការសម្ងាត់ឲ្យបានយ៉ាងតិច50ឆ្នាំប៉ុន្តែវិទ្យាស្ថាន Nobel សន្តិភាព Norwes បានប្រាប់តាំងពីដើមខែកុម្ភៈមកថាប្រធានាធិបតីអាមេរិក Donald Trump ជាបេក្ខជនសម្រាប់ពាន Nobel សន្តិភាពឆ្នាំ2018រៀងរាល់ឆ្នាំការដាក់បេក្ខភាពសម្រាប់ពាន Nobel សន្តិភាពត្រូវធ្វើឲ្យរួចរាល់មុនថ្ងៃ31មករាមានតែបុគ្គលមួយចំនួនដូចជាតំណាងរាស្ត្ររដ្ឋមន្ត្រីសាស្ត្រាចារ្យឬក៏អ្នកដែលធ្លាប់ទទួលពាន Nobel រួចហើយប៉ុណ្ណោះដែលអាចស្នើឈ្មោះណាមួយបានសមាជិក5រូបនៃគណៈកម្មាធិការប្រគល់ពានរង្វាន់ក៏មានសិទ្ធិស្នើឈ្មោះបេក្ខជនដែរចំពោះបេក្ខភាពលោក Donald Trump គឺត្រូវបានជនជាតិអាមេរិកមួយរូបដែលសុំមិនបញ្ចេញឈ្មោះជាអ្នកស្នើឡើងស្នើក្នុងន័យថាលោក Trumpមានមនោគមវិជ្ជាប្រើកម្លាំងបាយដើម្បីទទួលបានសន្តិភាពឆ្នាំនេះវិទ្យាស្ថាន Norwes ទទួលបានបេក្ខភាពចំនួន329ជាបេក្ខភាពត្រឹមត្រូវបេក្ខភាពដែលគេដាក់ទៅវិទ្យាស្ថានមានបេក្ខភាពរបស់គ្រូពេទ្យវះកាត់ជនជាតិកុងហ្គោគឺលោក Denise Makwege និងស្ត្រីអ្នកកាន់សាសនា Yazidi Nadia Murad អ្នកទាំងពីរសុទ្ធតែបានតស៊ូស្វិតស្វាញប្រឆាំងហិង្សាបំពានផ្លូវភេទក្រៅពីនេះក៏មានគេស្នើបេក្ខភាពចលនាប្រជាធិបតេយ្យហុងកុងឆ្នាំ2014បេក្ខភាពសម្ដេចប៉ាប់ហ្វ្រង់ស័រអតីតប្រធានាធិបតីបារាំងលោកសាក់សេរ៉ាបេក្ខភាពលោកអេដវ៉ាស្ណូដិនជាអតីតបុគ្គលិកផ្នែកចារកិច្ចអាមេរិកបេក្ខភាពក្រុមសង្គ្រោះមូសសេរីឬក៏បេក្ខភាពគណៈកម្មាធិការប្រឆាំងការធ្វើទារុណកម្មជាដើមការប្រកាសជ័យលាភី Nobel សន្តិភាពនឹងធ្វើឡើងនៅដើមខែតុលានៅថ្ងៃប្រហោះទី1ខែមិនិនាសារព័ត៌មានគណបកកុម្មុយនីសចិនបានចេញផ្សាយខ្លឹមសារការការពារកំណែទម្រង់លុបចោលអាណត្តិប្រធាននាយធិបតីកាសែតចិនលើកឡើងថាការលុបចោលចំនួនអាណត្តិប្រធាននាយធិបតីមិនមែនមានន័យថាប្រធាននាយធិបតីត្រូវតែកាន់តំណែងអស់មួយជីវិតនោះទេសហភាពអឺរ៉ុបកំពុងចោទសួរពីព័ត៌មានជុំវិញការសង្ស័យថាមានការបន្លំថវិកាអឺរ៉ុបក្នុងប្រទេសស្លូវ៉ាគីអ្នកកាសែតស្លូវ៉ាគីមួយរូបឈ្មោះយ៉ាន់គូចាក់បានធ្វើការស៊ើបអង្កេតលាតត្រដាងរឿងនេះប៉ុន្តែអ្នកកាសែតរូបនោះត្រូវបានគេបាញ់សម្លាប់គិតកម្មលើលោកគូចាបានធ្វើឲ្យគណៈបកមូសហ៊ីតដែលស្ថិតនៅក្នុងរដ្ឋាភិបាលចម្រុះស្លូវ៉ាគីគំរាមដល់ចេញពីរដ្ឋាភិបាលយើងបញ្ចប់បច្ចុប្បន្នភាពពិភពលោកក្នុងសប្តាហ៍នេះដោយនិយាយពីអាឡឺម៉ង់អាឡឺម៉ង់រងការវាយប្រហារតាមអ៊ីនធឺណិតយ៉ាងដំណំជាការវាយប្រហារតាមអ៊ីនធឺណិតដ៏ធ្ងន់ធ្ងរដែលអាឡឺម៉ង់មិនធ្លាប់ជួបប្រទះឡើយពីមុនមកហើយមិនមែនស្ថាប័នតូចតាចអាណាដែលរងគ្រោះគឺនៅលើកនេះពួកចៅអ៊ីនធឺណិតបានជ្រើសរើសវាយលុកនិងជ្រៀតជ្រែកចូលដល់ប្រព័ន្ធបណ្ដាញផ្ទៃក្នុងរដ្ឋាភិបាលដែលមានការការពារបំផុតតំណាងសភាអាឡឺម៉ង់អះអាងនៅល្ងាចថ្ងៃប្រហ័សថាការវាយប្រហារកំពុងបន្តមានសកម្មភាពទៀតនៅពេលនេះទំហំនៃការខូចខាតបាននិយាយអំពីទិន្នន័យនិងខ្លឹមសារឯកសារនៅពុំទាន់កំណត់បាននៅឡើយទេអាឡម៉ង់សង្ស័យជាថ្មីម្ដងទៀតថាជាស្នាដៃក្រុមចោរអ៊ីនធឺណិតរបស់រុស្ស៊ីអ៊ីងសុកមិញជូនព័ត៌មាននេះឡើងវិញការវាយប្រហារអ៊ីនធឺណិតលើបណ្ដាញផ្ទៃក្នុងរបស់រដ្ឋាភិបាលទំនងជាស្នាដៃរបស់ក្រុមចោរអ៊ីនធឺណិតអាត់ពេតេ28ឬក្រុម Fenibia ដែលល្បីថាស្និទ្ធនឹងរបបក្រុងមូស្គូនិងដែលជាប់សង្ស័យថាបានជ្រៀតចូលលួចយកទិន្នន័យសារអ៊ីមែលរបស់គណៈបកប្រជាធិបតេយ្យអាមេរិកមានជាអាតលោកស្រី Hillary Clinton នេះបើតាមប្រភពស្និទ្ធនឹងភ្នាក់ងារចារកិច្ចអាឡឺម៉ង់
បើតាមភ្នាក់ងារសារព័ត៌មានវិញក្រុមចោរនេះបានជ្រៀតចូលទៅក្នុងបណ្ដាញផ្ទៃក្នុងរបស់រដ្ឋាភិបាលយ៉ាងហោចណាស់តាំងតែពីជាង1ឆ្នាំមកហើយក៏ប៉ុន្តែអាឡម៉ង់ទើបតែនឹងដឹងខ្លួនកាលពីខែធ្នូកន្លងទៅថ្មីៗនេះទេក្រសួងការពារជាតិការបរទេសក៏ជាផ្ទាំងស៊ីបនៃការវាយប្រហារនេះដែរនេះបើតាមប្រភពដដែលក៏ប៉ុន្តែគិតមកត្រឹមថ្ងៃនេះគេនៅមិនទាន់អាចវាយតម្លៃបាននៅឡើយអំពីការខូចខាតនិងមិនទាន់ដឹងទេថាតើពួកចោរអាចឆ្លបចូលដឹងលួចយកទិន្នន័យឬក៏ចម្លងបានប៉ុណ្ណានោះក្រសួងមហាផ្ទៃបានបញ្ជាក់ព័ត៌មាននៅយប់ថ្ងៃទី28កុម្ភៈថាបណ្ដាញអ៊ីនធឺណិតរបស់រដ្ឋាភិបាលអាឡម៉ង់ពិតជារងការវាយប្រហារមែនតែគេគ្រប់គ្រងស្ថានភាពបានហើយក៏ប៉ុន្តែបើតាមគណៈកម្មការសភាអាឡម៉ង់ទទួលបន្ទុកផ្នែកសន្តិសុខនិងដែលកំពុងតែបើកប្រជុំនៅថ្ងៃទី1មិនិលនេះការវាយប្រហារកំពុងតែបន្តសកម្មភាពនៅឡើយនិងជាការវាយប្រហារដ៏ធ្ងន់ធ្ងរបំផុតជាងឆ្នាំ2015ទៅទៀតតំណាងសភារូបនេះមិនបានផ្ដល់ព័ត៌មានលម្អិតអ្វីទាំងអស់ទាក់ទងនឹងអត្តសញ្ញាណក្រុមចោរហើយសមាជិកបកប្រឆាំងអាឡម៉ង់បាននាំគ្នាទាមទារឲ្យរដ្ឋាភិបាលផ្ដល់ព័ត៌មានបន្ថែមដើម្បីងាយវាយតម្លៃអំពីទំហំនៃការវាយប្រហារនិងបានដឹងថាតើខ្លឹមសារណាខ្លះនៃទិន្នន័យដែលពួកចោរបានចូលទៅដល់ការវាយប្រហារនេះបានធ្វើឲ្យគេនឹកឃើញការវាយប្រហារអ៊ីនធឺណិតកាលពីឆ្នាំ2015ដែលសភាអាឡម៉ង់ជាជនរងគ្រោះខ្លាំងជាងគេបែកឡាំងធ្លាប់មានអារម្មណ៍សង្ស័យដែរកាលពីឆ្នាំទៅថាអាចនឹងមានប្រតិបត្តិការវាយប្រហារតាមអ៊ីនធឺណិតនៅក្នុងអំឡុងពេលបោះឆ្នោតកាលពីខែកញ្ញាតែនៅទីបំផុតការបោះឆ្នោតបានប្រព្រឹត្តទៅដោយរលូននិងគ្មានអ្វីកើតឡើងទេ។